អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីនំអន្សមផ្អាវកូនផ្អាវអំបោះផ្អាវធ្លាប់ឃើញធ្លាប់ញ៉ាំធ្លាប់ប្រើប៉ុន្តែមិនដែលឃើញកន្ទែលផ្អាវស្អាតស្អាតបែបនេះទេផ្អាវគឺជាប្រភេទឈ្មោះឈើម្យ៉ាងដែលវាគឺជារុក្ខជាតិដែលមានដើមតូចៗនិងទាបទាមក្នុងធាងរបស់វា អាចសក់យកទៅធ្វើជារបស់ប្រើប្រាស់បានជាច្រើនមុងដែលមានដូចជាត្បាញធ្វើជាកន្ទែលផ្អាវកូមរបស់ផ្អាវគេអាចយកទៅស្លសម្លកកូរផ្អាវហើយអាចធ្វើជាអន្លក់ស្រស់ក៏បានយ៉ាងណាមិញកាលពីពេលថ្មីៗនេះយើងតាមគេហទំព័រ Facebook មួយដែលមានឈ្មោះថាផានីស៊ីអេងបានបង្ហោះអំពីទិដ្ឋភាពលោកយាយដែលគាត់គឺជាអ្នកសៀមរាបបានបង្ហាញអំពីស្នាដៃ ត្បាញកន្ទែលផ្អាវបានយ៉ាងស្រស់ស្អាតនិងរំលេចមកជាមួយនឹងពណ៌យ៉ាងច្រើននិងអមមកជាមួយម៉ូតអរចនាផងដែរក្នុងនោះម្ចាស់គណនីខាងលើបានសរសេរប្រាប់ឲ្យដឹងថានំអន្សមផ្អាវកូនផ្អាវអំបោះផ្អាវធ្លាប់ឃើញធ្លាប់ញ៉ាំធ្លាប់ប្រើប៉ុន្តែមិនដែលបានឃើញកន្ទែលផ្អាវស្អាតស្អាតបែបនេះទេធ្វើពិបាកចំណាយពេលច្រើននិងតម្រូវឲ្យត្បាញពេលយំ ដោយសារពេលថ្ងៃផ្អាវស្រួយពិបាកត្បាញកន្ទែលស្រស់ស្អាតទាំងនេះត្បាញដោយក្រមុំក្រមុំស្រុកអង្គរធំខេត្តសៀមរាបចាជាការពិតណាស់បងប្អូននេះក៏ជាលើកទី1របស់នាងខ្ញុំដែលបានឃើញកន្ទែលផ្អាវដែលមានពណ៌ស្រស់ស្អាតបែបនេះយើងឃើញថាពួកគាត់ពិតជាមានស្នាដៃយ៉ាងល្អមែនទែនរចនាបានម៉ូតជាច្រើនដែលមានរចនាបថខុសៗគ្នាលំអជាមួយនឹង ពណ៌ជាច្រើនទៀនមើលទៅពិតជាស្រស់ស្អាតនិងទាក់ភ្នែកតែម្ដងបើសិនជាបានឃើញក៏ដូចជាបានទៅនាងខ្ញុំប្រកាសជាទិញយកមកផ្ទះដែរហើយជួយគាំទ្រស្នាដៃកូនខ្មែរចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា